អាជ្ញាធរមានសមត្ថកិច្ចនៅរាជធានីភ្នំពេញបានចាប់ខ្លួនយុវជន3នាក់ចំពោះការសង្ស័យថាបានប៉ុនប៉ងវាយប្រហារមកលើគេហទំព័រក្រសួងស្ថាប័នរដ្ឋាភិបាលនិងបានចូលរួមសកម្មភាពគាំទ្របច្ចេកទេសក្នុងចលនាបំភពបំផុលប្រឆាំងគម្រោង CLVDTA នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងមហាផ្ទៃដែលបានចេញផ្សាយកាលពីថ្ងៃព្រហស្បតិ៍ក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី22ខែសីហាក្រសួងមហាផ្ទៃបានផ្ដល់សេចក្តីពន្យល់ថាការចាប់ខ្លួនជនសង្ស័យទាំង3ត្រូវបានធ្វើឡើងតាមរយៈការស៊ើបអង្កេតរបស់អគ្គនាយកដ្ឋានបច្ចេកវិទ្យា Digital និងផ្សព្វផ្សាយអប់រំនិងអគ្គស្នងការដ្ឋាននគរបាលជាតិជនសង្ស័យទាំង3ត្រូវបានបញ្ជូនខ្លួនទៅតុលាការក្រុងភ្នំពេញហើយបានសារភាពថាពួកគេពិតជាបានបង្កើតក្រុមបំភពបំផុលផ្ដល់បច្ចេកទេសចូលរួមក្នុងចលនាប្រឆាំងគម្រោង CLVDTA ហើយសកម្មភាពនេះត្រូវបានសមត្ថកិច្ចសង្ស័យថាបានចាប់ផ្ដើមតាំងពីថ្ងៃទី15ខែសីហាយ៉ាងណាក៏ដោយក្រសួងពន្យល់ថាសកម្មភាពបច្ចេកវិទ្យារបស់ពួកគេបានត្រឹមរំខានដល់ដំណើរការគេហទំព័រនិងប្រព័ន្ធផ្សព្វផ្សាយរបស់ស្ថាប័នរដ្ឋាភិបាលមួយចំនួនតែមិនមានការជ្រៀតចូលឬប៉ះពាល់ដល់ទិន្នន័យណាមួយនោះទេក្រសួងមិនបានបញ្ចេញឈ្មោះរបស់ជនសង្ស័យទាំង3ដែលជាសិស្សសាលានោះទេបើតាមក្រសួងមហាផ្ទៃជនសង្ស័យបានសារភាពទៀតថាខ្លួនពិតជាបានបង្កើត Channel Telegram មានឈ្មោះ Victim League Cambodia VLC ដើម្បីប្រើប្រាស់បំភពបំផុលការចូលរួមវាយប្រហារទៅលើគេហទំព័ររបស់ក្រសួងស្ថាប័នរាជរដ្ឋាភិបាលកម្ពុជាពិតប្រាកដមែនក្រសួងបានដាស់តឿនមហាជននិងអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមឲ្យពិចារណាលើប្រភពនិងខ្លឹមសារព័ត៌មានមុនធ្វើការចែករំលែកដើម្បីមួយផ្នែកគឺប្រយុទ្ធប្រឆាំងនឹងព័ត៌មានក្លែងក្លាយនិងមួយផ្នែកទៀតគឺដើម្បីកុំឲ្យប៉ះពាល់សិទ្ធិអ្នកដទៃនិងស្ថិរភាពសង្គមនិងបញ្ជាការប្រឈមមុខនឹងការទទួលខុសត្រូវចំពោះមុខច្បាប់ VOA មិនទាន់អាចតាក់ទងសុំការអត្ថាធិប្បាយពីអ្នកនាំពាក្យអัยការអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលបានទេនៅថ្ងៃសុក្រនេះចំណែកអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសំពេជ្ជការបដិសេធមិនផ្ដល់ការអត្ថាធិប្បាយដោយបានបង្វែរសំណួរទៅក្រសួងមហាផ្ទៃ VOA ព្យាយាមសុំការអត្ថាធិប្បាយពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកទូចសុខៈតែលោកមិនឆ្លើយតបសំណួរដែលផ្ញើតាមប្រព័ន្ធទំនាក់ទំនង Telegram ក្នុងព្រឹត្តិការណ៍ទប់ស្កាត់ចលនាធ្វើបាតកម្មប្រឆាំងគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV អញ្ញាធោបានចាប់ខ្លួនជនសង្ស័យជាបន្តបន្ទាប់ហើយគិតមកត្រឹមថ្ងៃសុក្រសប្តាហ៍នេះមានជនសង្ស័យដែលខ្លះជាសកម្មជនសង្គមបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលនិងសមាគមចំនួនជាង60នាក់ត្រូវបានចាប់ខ្លួនតែមានមួយចំនួនត្រូវដោះលែងក្រោយធ្វើការសុំទោសនិងធ្វើកិច្ចសន្យាជាមួយអញ្ញាធោនេះបើតាមក្រុមអ្នកការពារសិទ្ធិមនុស្សក្នុងស្រុកនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់ VOA ថាសមត្ថកិច្ចគួរតែស៊ើបអង្កេតឲ្យបានច្បាស់មុនធ្វើការឃាត់ខ្លួនយុវជនទាំង3រូបនោះព្រោះការលួចចូលគេហទំព័ររបស់ស្ថាប័នរដ្ឋតម្រូវឲ្យមានការយល់ដឹងខ្ពស់ក្នុងប្រព័ន្ធបច្ចេកវិទ្យាលោកបានបន្ថែមថាបើសមត្ថកិច្ចគ្មានភស្តុតាងរឹងមាំគ្រប់គ្រងដល់ការចាប់ខ្លួននោះទេសមត្ថកិច្ចនឹងជៀសមិនផុតពីការរិះគន់
វាតាក់ទងនឹងបញ្ហាបច្ចេកទេសទាល់តែយុវជនទាំង3ហ្នឹងគាត់មានបច្ចេកទេសខ្ពស់នៅក្នុងការលួចចូលនៅគេហទំព័រទៅតាមស្ថាប័នផ្សេងៗណាបាទអញ្ចឹងបញ្ហាហ្នឹងឯងដែលត្រូវតែធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវឲ្យបានច្បាស់លាស់ណាដើម្បីឲ្យមានតម្លាភាពណាបាទនៅក្នុងប្រមាណសប្តាហ៍ចុងក្រោយនេះគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV DTA ដែលកំពុងត្រូវបានអនុវត្តដោយរដ្ឋាភិបាលទីក្រុងភ្នំពេញហាណូយនិងវៀងចាន់បានក្លាយជាប្រធានបទដ៏ចម្រុងចម្រាសដោយសារមានការពិភាក្សាទាំងក្នុងនិងក្រៅបណ្ដាញទំនាក់ទំនងសង្គមថាកម្ពុជាអាចខាតបង់ប្រយោជន៍ច្រើនដោយការយកខេត្តចំនួន4នៅភាគឦសានប្រទេសកម្ពុជាទៅដាក់ក្នុងគម្រោងនោះក្រមអ្នកនយោបាយជំទាស់នៅបរទេសក៏បានបំភពបំផុលឲ្យពលរដ្ឋក្រោកឈរធ្វើបាតុកម្មទាមទារឲ្យរដ្ឋាភិបាលដកខ្លួនចេញពីគម្រោងមួយនេះដោយពួកគេបារម្ភខ្លាចបាត់បង់ខេត្តទាំង4នោះទៅវៀតណាមដោយការបាត់បង់ទឹកដីកម្ពុជាក្រោមក្រោយសម័យអាណានិគមនិយមបារាំងប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានអះអាងម្ដងហើយម្ដងទៀតថាគម្រោងនេះជាកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចនិងទេសចរហើយអធិបតេយ្យភាពរបស់ប្រទេសទាំង3ស្ថិតក្នុងគម្រោងនេះនឹងមិនមានការបាត់បង់មួយជំរាកណានោះឡើយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA